អូយោគយោគទៀបមកខាងទៅនេះទៀបខ្នេះគាត់មានចុងផងណាបើរាប់ត្រាយដូចគ្នាយោគចុងត្រាយផងវិញខ្ញុំជោគខ្សែត្រាយខ្សែស្មាត់ហើយខ្ញុំទៅខ្ញុំទៅឡាងវិញណាស្ពានទៅនៅវិញហ្នឹងអាណាវិញមកណាទៅណាស្ពានទៅអាចទៅណាយ៉ាប់អើយស្ពានដាច់ស្មាត់ហ្មង